ជម្រាបសួរបងប្អូនថ្នាក់ទី11ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃហ្នឹងជួបលោកគ្រូសាស្ត្រាចារ្យថ្មីម្ដងទៀតលោកគ្រូនៅតែបន្តការនៅលំហាត់នៅមេរៀនទី2ពលតង់ឆែលនិងធម្មពលពលតង់ឆែលអគ្គិសនីបាទអញ្ចឹងកុំឲ្យខាត់ពេលបងប្អូនទៅមើលលំហាត់ជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងលំហាត់យើងតនៅលំហាត់សប្ដាហ៍មុនអញ្ចឹងលំហាត់ទី19អញ្ចឹងគេដាក់ គេដាក់ចំណុចបន្ទុកអគ្គិសនី2គុយ A និងគុយ B ត្រង់ចំណុចA និង B ស្ថិតចម្ងាយពីគ្នា6ម៉ែត្រគណនាពលតុងឆែលអគ្គិសនីត្រង់ចំណុចបន្ទុកត្រង់កណ្ដាលមកចឹងហ្នឹងបាទត្រង់ចំណុចកណ្ដាលនៃអង្កត់ផ្ចឹក AB ក្នុងករណីដូចខាងក្រោមកគុយ A ស្មើនឹងបូក2មីក្រូកូឡំគុយ B បូក5មីក្រូកូឡំខគុយ A ស្មើនឹងដក2មីក្រូកូឡំនិងគុយ B ស្មើដក5មីក្រូកូឡំកគុយ A ស្មើនឹងបូក5កូឡំ មីក្រូកូឡំនិងគុយ B ស្មើដក5មីក្រូកូឡំបាទអញ្ចឹងគេឲ្យយើងគណនាគេបងប្អូនគេឲ្យយើងគណនាពលតង់ឆែលត្រង់ចំណុចកណ្ដាលមកចឹងហ្នឹងត្រង់ចំណុច O បាទអញ្ចឹងយើងទៅមើលដំណោះស្រាយទាំងអស់គ្នាអញ្ចឹងគេឲ្យគណនាពលតង់ឆែលអគ្គិសនីត្រង់ចំណុចអូបាទអញ្ចឹងគេថាត្រង់ចំណុចអូមានពលតង់ឆែលអគ្គិសនី ដោយបន្ទុកអគ្គិសនី2គឺបន្ទុកអគ្គិសនីគេ2បាទអញ្ចឹងគុយ A ពលតង់ឆែលត្រង់ A អញ្ចឹងគុយ A ស្មើនឹង V ស្មើនឹង K គុយ A ចែកនឹង O បាទ V B ស្មើនឹងគុយគុយ A លើ O O B បាទអញ្ចឹង O A O B ហ្នឹងសិតតែជាចម្ងាយមិនចឹងទេចម្ងាយពី O មក A និងចម្ងាយពី O មក B អញ្ចឹងគេឲ្យយើងរកពលតង់ឆែលបាទអញ្ចឹងយើងបានតាមច្បាប់បូកពលតង់ឆែលអញ្ចឹងយើងយកពលតង់ឆែលទាំងពីរហ្នឹងបូកបញ្ចូលគ្នាបាទអញ្ចឹងគូបូកបញ្ចូលគ្នា បូកទៅនេះ V A មិនចឹងទេ V A ស្មើនឹង K គុយ A លើ O A បូកនឹង V B K គុយ B លើ O O B បាទចាំបូកចូលគ្នាទៅបាន 2 ដង K មិនចឹងទេបាទអញ្ចឹង A A B ចឹងសាគុយដូចអានេះដូចគ្នាចឹងចាប់ជាកតាមកបាទអញ្ចឹងក្នុងករណីគេក្នុងករណីគុយ A ស្មើនឹង 2 microfarad 2 microcoulomb និងគុយ B ស្មើនឹង 5 microcoulomb បាទអញ្ចឹងយើងត្រូវបំបែកខ្នាតអត់បាទអញ្ចឹងយើងបំបែកខ្នាតត្រង់នេះហ៎បាទអញ្ចឹងបំបែកខ្នាត micro យកបែកទៅ coulomb ទៅដក 16 បាទអញ្ចឹងសាសការរបស់យើងស្មើប្រហែលការស្មើនឹង 9 គុណ 10 សុយ គុណ 9 អញ្ចឹងហ៎បាទអញ្ចឹងចម្ងាយគេឲ្យមក 6 ម៉ែត្រ ស្រាប់ហើយបាទអញ្ចឹងគុយ A បូកនឹងគុយ B ចិញ្ចចម្លាយដែលគូអាចទទួលចូលបាន 2.1 គុណ 10 សៃ គុណ 4 វ៉ុល បាទអញ្ចឹង potential ត្រង់ចំណុច O ក្នុងករណីគុយ ស្មើនឹង 2 microcoulomb និងគុយ B ស្មើនឹង 5 microcoulomb ទៅមើល ខ ខ ករណី potential ត្រង់ណា ករណី potential V potential គុយ A ស្មើនឹង ដក 2 microcoulomb និងគុយ B ស្មើ ដក 5 microcoulomb បាទអញ្ចឹងតាមរូបមន្តយើងដដែលយើងឃើញចំនួនចូលធម្មតាមកបាទអញ្ចឹង 2 រូបមន្តយើង 2k អញ្ចឹងបាទអញ្ចឹង 2k អញ្ចឹង k របស់យើង ស្មើ 9 គុណ 10 សេគុណ 9 ចែកនឹង 6 ចម្ងាយ 6 ម៉ែត្រ អញ្ចឹងនេះ ដក ដកអីគេដក 2 ដក 5 ស្មើនឹង ដក មែន ដក 2.2.1 គុណ 10 សេគុណ ដក 4
Sạch xong tố, sạch con buồn, buồn vò là bè. Chân dương cho mơ chùm nạch cố. Và chân cố cái áo cả này cái quý á. Sma nâng bột pram micro cù lõm. Nâng quý bế sma đó pram micro cù lõm. Chân dương bán. Và chân cả này khu chùm nụ chỗ tới sma nâng sồn bè. Chân đụt ní về trong quý quý A sma nâng pram nâng quý B sma nâng đọ pram. Bốn xe với sma, sma sồn bè. Chân là khăn ông video này, cổ có trạc bàm chấp bái. Chân khu có xôm khăn tay phải tâu chung phù cầm hô khô chô con trong bạc hà nà mùi. Và xôm mọc con.